ដេកបង្ហោះវីដេអូជក់វេបជាមួយអ្នកនេះជាមួយអ្នកនោះមុនយើងម្នាក់ម្នាក់បនឲ្យតែមានការប្រកួតបានឃើញធឿនធីរ៉ាស្កាត់ពីណាពីណីទៅមើលប៉ុន្តែឥឡូវចាំបាច់ទៅមើលណាទៅមើលតែតារាងបាល់ក៏ឃើញធឿនធីរ៉ាមានការថតអញញ៉ៃស្រាប់តែមកលេចធ្លោបាល់ទះបោះប៊ូលតែងតែសួរខ្ញុំបាទថាបងរឿងហ្នឹងពិតអត់អញ្ចឹងសូមបងប្អូនដែលចង់ដឹងថារឿងហ្នឹងពិតអត់ឲ្យសួរខ្ញុំគឺសូមបងប្អូនតាមដាននៅរាល់សកម្មភាពរបស់ខ្ញុំនិងប្រវត្តិរបស់ខ្ញុំឡើងវិញកាលពីចំនួនមុន ធឿនធីរ៉ាគឺជាកីឡាករម្នាក់ដែលខ្ញុំតែងតែរិះគន់គាត់ញឹកញាប់ច្រើនមែនទែននៅពេលដែលគាត់ចេញមកដំបងដំបងជំនាន់ដែលគាត់ឈ្នះសៃយកមកដំបងដំបងហើយនឹងដំបងទាំងអ្នកដែលអ្នកខ្លះមិនទាន់ស្គាល់ថាធឿនធីរ៉ានឹងជាអ្នកណាផងណារហូតដល់ចុងក្រោយធឿនធីរ៉ាមកល្បីត្រឹមឈ្នះខ្សែក្រវ៉ាត់ពីសៃយកនេះហើយគឺជាពេលវេលាដែលធ្វើឲ្យធឿនធីរ៉ាចាប់ផ្ដើមឡើងកោតមានគេស្គាល់ច្រើនគាត់ចាប់ផ្ដើមល្បីពេលនោះខ្ញុំចាប់ផ្ដើមតាមដានការប្រកួតរបស់គាត់ញឹកញាប់ក្រោយមកគាត់ប្រកួតមានអាកប្បកិរិយាចង្អេងចង្អាងនៅលើសង្វៀនស្អីឌឺដងដាក់គេខ្ញុំក៏បាន live អញ្ចឹងដូចគ្នាខ្ញុំនិយាយតាម live នឹង ជូនជាមតិយោបល់ដើម្បីដាស់តឿនក្រើនរំលឹកឲ្យគាត់កែអំពីចំណុចអវិជ្ជមានមួយចំនួនចុងក្រោយគាត់ធ្វើបានល្អបាទខ្ញុំឃើញតែគាត់ចេះស្ដាប់ហើយគាត់ចេះកែអញ្ចឹងទៅយើងក៏ចេះតែតាមដានរហូតទៀតរហូតដល់បន្តមកទៀតគាត់ក៏ចាប់ផ្ដើមល្បីល្បាញមានគេឈ្មោះបោះសម្លេងតម្លៃខ្លួនកាន់តែថ្លៃមានអ្នកគ្រប់គ្រងកាន់តែច្រើនចាប់ផ្ដើមពេលដែលគាត់ល្បីខ្លាំងគឺខ្ញុំលែងរិះគន់លែងថាលែងនិយាយឲ្យធីរ៉ាហើយមានតែការសោកស្ដាយនៅពេលដែលគាត់ការពេលដែលគាត់ប្រកួតចាញ់ហើយទី2លែងហ៊ានប៉ះដោយសារតែគាត់ស្ថិតនៅក្នុងក្លឹបគេហៅក្លឹបកំពូលដែលប៉ះមិនបានតែពិតខ្ញុំអត់ខ្លាចក្លឹបហ្នឹងទេតែខ្ញុំវាខ្ជិលមានរឿងខ្ញុំវាខ្ជិលហត់ណាខ្ញុំក៏ចេះតែបិទភ្នែកមកជាហៀងបែកភ្នែកមកជាហៀងទៅប៉ុន្តែខ្ញុំមិនទាន់ដល់ថ្នាក់អ្នកណាម្នាក់ទិញខួរក្បាលខ្ញុំទិញរូបរាងកាយខ្ញុំឈប់ឲ្យខ្ញុំឈឺឆ្អាលឈប់ឲ្យខ្ញុំចូលរួមជាមួយសង្គមគឺគ្មានទេមានតែខ្ញុំខិតខំប្រឹងប្រែងធ្វើវាបន្ថែមទៀតណាគឺមានតែខិតខំប្រឹងប្រែងធ្វើបន្ថែមទៀតនៅពេលនេះនៅពេលដែលធឿនធីរ៉ាគាត់ចាប់ផ្ដើមល្បីខ្លាំងអ្វីដែលខ្ញុំព្រួយបារម្ភបងប្អូនខ្ញុំព្រួយបារម្ភដំបងមុននឹងលេងបាល់ទះមុននឹងបោះប៊ូលមុននឹងស្អីជក់វ៉េបជក់អីនឹងទៀតអ្វីដែលខ្ញុំបារម្ភនៅពេលដែលគេចាប់ផ្ដើមហៅគាត់ថតណាពេលនោះខ្ញុំបាន live មកមក show ដែរបាទកាលណា account ចាស់ខ្ញុំនៅនេះគឺជាពេលវេលាដែលយើងព្រួយបារម្ភពីគាត់ពីព្រោះគាត់គឺជាធនធានដ៏សំខាន់សម្រាប់គុនខ្មែរនៅក្នុងវិស័យគុនខ្មែរគាត់គឺជាបុគ្គលសាធារណៈបុគ្គលគំរូយើងព្រួយបារម្ភឃើញគាត់ចេញថតស្អីគេអាឈុតខ្លីៗអីណាណីមួយក្រុមអីពួកណាណីខ្ញុំសុំមិនប៉ះពាល់គេទេខ្ញុំសុំនិយាយតែតាមអ្វីដែលខ្ញុំមើលឃើញពេលនោះខ្ញុំព្រួយបារម្ភណាស់ខ្ញុំថាធីរ៉ាប្រកាសជាប្រឈមនឹងហានិភ័យហើយបើសិនជាធីរ៉ាឈូឆភ្លើតភ្លើមបាទទៅតាមពពួកថតធ្វើ MMO ធ្វើអីហ្នឹងអនាគតធីរ៉ាអាចនឹងខូចបាទដូច្នេះហើយខ្ញុំបារម្ភខ្ញុំក៏ live មក show ពី show ខ្ញុំចេញស្ទើរបន្តបន្តអីចឹងទៅចុងក្រោយក៏ឃើញស្ងាត់ខ្ញុំសប្បាយចិត្តណាឃើញបងស្ងាត់បាទលែងឃើញមានការថតអញញ៉ៃស្រាប់តែមកលេចធ្លោបាល់ទះបោះប៊ូលខ្ញុំបារម្ភទៀតណាខ្ញុំបារម្ភហើយសួរតែខ្ញុំនិយាយហ្នឹងគេថាអូឯងចេះអួតចេះស្អីណាអ្នកដែលនិយាយចឹងបានដោយសារអីអត់ស្គាល់ប្រវត្តិខ្ញុំអត់បានដឹងអំពីសាវតារបស់ខ្ញុំនិងរឿងរ៉ាវដែលខ្ញុំធ្វើកន្លងមកណាអញ្ចឹងខ្ញុំចាប់ផ្ដើមបារម្ភខ្ញុំឃើញខ្ញុំចាប់ផ្ដើមបង្ហោះជាសារបារអញ្ចឹងវីដេអូចាប់ផ្ដើមបែកធ្លាយមកមានអ្នកឃើញធីរ៉ានៅខាងក្រៅគេប្រាប់ខ្ញុំមិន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 មានអ្នកនិយាយប្រាប់ខ្ញុំនឹងក្រៅមិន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 ច្រើនហើយខ្ញុំចេះតែប្រមូលតន្ន័យខ្ញុំស្រាប់ហើយខ្ញុំអត់យកមកនិយាយអត់យកមកឡាយអីទាំងអស់សូម្បីតែវីដេអូគេបាញ់ឲ្យខ្ញុំហ្នឹងគេបាញ់ឲ្យខ្ញុំមុនការប្រកួតហ្នឹងទៅទៀតខ្ញុំអត់បង្ហោះទេខ្ញុំអត់បង្ហាញទេខ្ញុំក៏ចេញសារដាស់តឿនទៅគ្រាន់តែចង់រំលឹកប្រាប់ទៅបងអូនថាសូមឲ្យបងអូនភ្ញាក់ខ្លួនតាមរយៈសាររបស់ខ្ញុំបានន័យថាអ្វីដែលខ្ញុំចេញជាសារបង្ហើទៅហើយផុសតាងនៅក្នុងដៃខ្ញុំមានបងប្អូនចំណាំតែប៉ុណ្្នឹងណាបងប្អូនចំណាំតែប៉ុណ្្នឹងទេមិនបាច់ចំណាំអីច្រើនទេហើយខ្ញុំមិនមែនជា admin ល្បីមិនមែនជាបុគ្គលល្បីមិនមែន page ធំធ្វើ MMO រលុយតាម Facebook រលុយតាមស្អីអត់មានទេវីដេអូខ្ញុំធ្វើថ្ងៃគឺខ្ញុំគ្រាន់តែចង់បង្ហាញអំពីសកម្មភាពនៃការចែករំលែករបស់ខ្ញុំនិងសកម្មភាពសប្បាយៗនឹងរឿងរ៉ាវមួយចំនួនផ្ទាល់ខ្លួនរបស់ខ្ញុំនិងសង្គមឯណាអញ្ចឹងខ្ញុំបានព័ត៌មានមកអស់ខ្ញុំក៏បង្ហាញហើយរាល់កីឡាករទាំងអស់អូជឿងល្បីចូលមើលទៀតរាល់កីឡាករទាំងអស់ដែលខ្ញុំបានព័ត៌មានមកភ្លាមគឺខ្ញុំបង្ហាញហើយសូម្បីតែរឿងផ្ទាល់ខ្លួនរឿងផ្ទៃក្នុងគ្រួសារក៏ដោយខ្ញុំបង្ហាញក្នុងចេតនាមួយបើយើងជាមនុស្សឆ្លាតឃើញសារបែបនេះត្រូវតែរកវិធីសាស្ត្រទប់ទល់រកដំណោះស្រាយដើម្បីបញ្ចប់វាដោយសន្តិវិធីរកវិធីសាស្ត្រកែប្រែស្ថានភាពពីអាក្រក់ឲ្យទៅជាល្អអានេះបើយើងជាមនុស្សឆ្លាតពីព្រោះក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានម្នាក់ដែលមានវិជ្ជាជីវៈច្បាស់លាស់ត្រឹមត្រូវឆ្លងកាត់បទពិសោធន៍ការរៀនសូត្រមានអាជ្ញាប័ណ្ណស្របច្បាប់ខ្ញុំគោរពណាស់ក្រមសីលធម៌និងវិជ្ជាជីវៈណាអញ្ចឹងខ្ញុំចេញជាសារដើម្បីក្រើនរំលឹកដាស់តឿនឲ្យបងអូនភ្ញាក់ខ្លួនកុំឲ្យធ្វេសប្រហែសឥឡូវមែនចូលដល់កន្លែងនឹងបាត់សួរថាដល់ដំណាក់កាលនេះប្រហែលភាគរយដែលគេនៅគ្រប់គ្រងយើងបងប្អូនមាននៅចាំរឿងមួយជំនាន់ពូណាងខ្ញុំសូមរំលឹកតកាន់អតីតកាលបន្តិចរាល់អ្នកដែលជេរខ្ញុំម្ដងថ្ងៃនេះក៏នៅតែមានអ្នកជេរដោយសារអីអ្នកទាំងនោះអត់ស្គាល់អំពីចេតនារបស់ខ្ញុំអត់ដឹងអំពីសាវតារបស់ខ្ញុំជាមួយគុណខ្មែរខ្ញុំតស៊ូមកនេះតាំងពីមានការងារធ្វើរហូតដល់ថ្ងៃអត់ការងារធ្វើធ្វើតែមុខរបរក៏នៅតែមានចិត្តអាណិតស្រឡាញ់នឹងតាមរហូតតាមគ្រប់រូបភាពដែលអាចធ្វើទៅបានដែលជួយបានមិនមែនជាអ្នកមានមហាសេដ្ឋីទេគឺមានតែទឹកចិត្តនិងបេះដូងការស្រឡាញ់ពិតប្រាកដដែលខ្ញុំមានខ្ញុំដើរគៀងគរប្រម៉ែប្រមូលអ្នកដែលមានលទ្ធភាពជាងខ្ញុំឲ្យមកចូលរួមជាមួយខ្ញុំដើម្បីជួយទៅដល់សង្គមរបស់យើងរួបរวมគ្នាពង្រឹងពង្រីកឲ្យវាបានច្រើននៅធនធានរបស់កីឡាករគុនខ្មែរអញ្ចឹងនៅពេលដែលខ្ញុំបានព័ត៌មានមកខ្ញុំបង្ហោះប៉ុន្តែខ្ញុំបានរក្សាវីដេអូទុកខ្ញុំចង់ឲ្យមានការភ្ញាក់រលឹកខ្ញុំរំលឹកទៅកាន់កាលរឿងរឿងពូណាងណាខ្ញុំទៅកាន់កាលរឿងពូណាងរឿងពូណាងខ្ញុំបានទស្សទាយមុនខ្ញុំដឹងទាំងអស់រឿងគ្រប់បែបយ៉ាងខ្ញុំប្រមូលក្នុងដៃទាំងអស់ប៉ុន្តែខ្ញុំប៉ះបានទេអា fan មកគេហៅ fan មកភ្លើងចម្រើងណា fan មកភ្លើងច្បើងប៉ះអត់បានទេឥឡូវចុងក្រោយមិនអីពូណាងតាំងជាយ៉ាងណាសាបដូចទឹកទលេចឹងពូណាងឡើយសាបដូចទឹកទលេដោយសារអីទង្វើហើយមិនស្ដាប់ការណែនាំមិនទទួលយកនៅការរិះគន់ក្នុងន័យស្ថាបនាដើម្បីពង្រឹងសមត្ថភាពខ្លួនឯងទេគិតថាអញដល់កន្លែងនេះគឺអញអស់ចាយអាណានិយាយប៉ះអញអត់បានអញមានតែគ្រប់គ្រងរាប់ពាន់រាប់ម៉ឺននេះនេះគឺជាចំណុចបរាជ័យរបស់កីឡាករមិនថាកីឡាករមិនថាពិធីករមិនថាតារាចម្រៀងកីឡាបាល់ទាត់បាល់ទះទេឲ្យតែកាលណាគិតតែមានតែអញខ្លួនអញអស់ចាអញមាន fan គ្រប់គ្រងច្រើនគេចូលចិត្តអញច្រើនអាណានិយាយក៏អញលេងស្ដាប់ទៅហើយឃើញទេជំនាន់ពូណាងខ្ញុំប៉ះអត់បានទេខ្ញុំប្រាប់ជេមានអាមកភ្លើងច្បើងខ្លះតោងល្បីមិនដឹងមកពីណាដែរស្គាល់គុណខ្មែរបាយមុខតាណាផងមកតោងជេខ្ញុំឡាយឥឡូវមានអាក្មេងមកភ្លើងច្បើងណាក្បាលមិនសមមុខមុខមិនសមបាតជើងមកតោងល្បីតែខ្ញុំអត់តទេមកកាន់ជើងស្អីឡាយស្អីណាខ្ញុំអត់អ្នកណាផ្ញើមកខ្ញុំខ្ញុំអត់មើលខ្ញុំប្រាប់ថាអ្វីដែលខ្ញុំនិយាយគឺខ្ញុំយកបេះដូងយកឆន្ទៈយកមនសិការយកការស្រឡាញ់របស់ខ្ញុំពិតប្រាកដមកនិយាយខ្ញុំអត់បានទៅតោងបកគលណាល្បីទេចំនួនពូណាងខ្ញុំចេញផុងខ្ញុំប្រាប់គ្រប់យ៉ាងឲ្យនៅយោបល់ការកែតម្រូវមិនមិនវាយខ្ញុំតាំងពូណាងក៏វាយខ្ញុំផ្ទាល់តាំងអាណានៃអា fan មកភ្លើងច្បាល់ណាគេឡើងមកវាយខ្ញុំវីដេអូចេញរាប់មិនអស់ក្នុងមួយថ្ងៃមួយថ្ងៃសួរថាចុងក្រោយខ្ញុំទៅណាខ្ញុំនៅតែនឹងចុះសួរថាពួកអ្នកវាយខ្ញុំទៅប្រហែលអាតោងឡើងមកល្បីហ្នឹងវាទៅជាមិនហីបាត់ឈឹងចុះសួរពូណាងមិនហីសាបដូចទឹកក្លុកណាវាយបានលុយតែទៅសួរប្រជាប្រិយភាពដើរសួរអ្នកភូមិអ្នកស្រុកនិងអ្នកមើលតាមខេត្តខ្ញុំប្រាប់សាបដូចទឹកតរេណាខ្ញុំប្រាប់អត់មានឱកាសទៀតទេខ្លួនចាស់ចាស់ហើយខ្លួនចាស់ចាស់ហើយមិនមែនខ្លួននៅក្មេងអាយុ5 10 20 20ស្ដើងអីណាក្បាលសិក្សាមកហើយខ្លះដូច្នេះហើយឱកាសនៅតិចនេះណាហើយសួរដល់អ្នកមើលគុនខ្មែរឥឡូវលូរឿងអីខ្លះខ្ញុំប្រាប់ច្រើនណាស់ច្រើនណាស់ដែលគេលូបងប្អូនចេញក្រៅបានច្រើនធ្វើការដោយពួកខ្ញុំដើរតាមសង្គមឲ្យបានច្រើនហើយគ្រប់មជ្ឈដ្ឋានកុំទៅតែកន្លែងអ្នកទុនទៀបកន្លែងអ្នកម៉ូតូឌុបស៊ីក្លូកង់3តាក់ស៊ីទៅកន្លែងនោះមានតាំងពីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកប៉ូលីសទាហានអាវុធហត្ថណាសិតតែគេអ្នកមើលអ្នកគេចូលចិត្តប៉ុន្តែឥឡូវនេះតាមរយៈដែលខ្ញុំជួបផ្ទាល់ខ្ញុំថ្លឹងថ្លែងគឺភាគរយមានការធ្លាក់ចុះយ៉ាងគំហុកណានេះដោយសារអីទី1គឺបុគ្គលណាកត្តាបុគ្គលគឺកីឡាករខ្លួនឯងជឿតាមការអូសទាញការញុះញង់ពួកបុគ្គលល្បីល្បីដែលធ្វើ MO ទាញយកទៅថតនេះថតនោះចុងក្រោយឡើងមិនហើយសាបមួយអូទៅតាមចូលតាមគេឃើញបាល់ផ្ទះបាល់ទឹកខ្ញុំអត់ហាមទេព្រោះវាសិតតែជាប្រភេទកីឡាដូចគ្នាប៉ុន្តែត្រូវសួរខ្លួនឯងថាអញមកពីណាអញជាអ្នកណាត្រូវដាក់សំណួរហ្នឹងចូលទៅក្នុងខួរក្បាលហើយសួរខ្លួនឯងអញមកពីណាអញជាអ្នកណាបើអញជាធឿនធីរ៉ាល្បីដោយសារល្បីដោយសារបដាលគិតរឿងបដាលជាធំការលេងបាល់ផ្ទះការបោះប៊ូលគឺជារឿងកំសាន្តកីឡាប្រកបប្រសំណាហើយអ្វីដែលត្រូវធ្វើយើងជាបុគ្គលល្បីម្នាក់យើងមិនអាចបង្ហាញខ្លួនគ្រប់សាទីសាធារណៈចឹងបានទេវាធ្វើឲ្យយើងសាបបងប្អូនត្រូវចាំណាអ្នកដែលល្បីគេប្រយ័ត្នណាស់គេមិនងាយជួបនឹងអ្នកណាទេកាលណាបើជួបញឹកញាប់វាធ្វើឲ្យតម្លៃនៃខ្លួនឯងនេះវាសាបគេមានឲ្យតម្លៃអីទៀតបើទៅណាក៏ឃើញហ្នឹងពីមុនយើងម្នាក់ម្នាក់បនឲ្យតែមានការប្រកួតបានឃើញធឿនធីរ៉ាស្កាត់ពីណាពីណីទៅមើលប៉ុន្តែឥឡូវចាំបាច់ទៅមើលណាទៅមើលតែតារាងបាល់ក៏ឃើញធឿនធីរ៉ាទៅមើលតែតារាងបួនក៏ឃើញធឿនធីរ៉ាដេកដេកបង្ហោះវីដេអូជក់វេបជាមួយនឹងនេះជាមួយនឹងនោះវាអាហ្នឹងអាហ្នឹងគឺជាលទ្ធផលចុងក្រោយគឺសាបដូចទឹកក្លុកចឹងនេះគឺជាដំណើរផ្លូវដូចពូណាងចឹងធឿនធីរ៉ាដំណើរផ្លូវដូចពូណាងចឹងផ្លូវតែមួយអូសួរខ្ញុំមិនបាច់ចូលមកកាន់ជើងទេបើភពវីដេអូឆ្នាំណាខៃណាថ្ងៃណាគ្មានអ្នកណាបន្លំបានទេហើយខ្ញុំឮកិច្ចសម្ភាសរបស់កាសែតមួយគេតាក់ទងទៅអារម្មណ៍ប្រធានអារម្មណ៍ប្រធានគាត់ថារូបចាំមើលសិនគាត់កំពុងតាមដានរឿងហ្នឹងខ្ញុំឲ្យគាត់ធ្វើទៅខ្ញុំអត់លូកទេហើយខ្ញុំក៏ជាអ្នកកាសែតដែរតែខ្ញុំអត់ទៅសម្ភាសទេដោយសារវាអត់ប្រយោជន៍អីទេចម្លើយខ្ញុំដឹងរួចស្រេចហើយលទ្ធផលខ្ញុំដឹងមុនហើយថានឹងឆ្លើយបែបម៉េចណាបើមិនអញ្ចឹងមិនមែនអាការវាយកំណត់ពីអាទិត្យម្ដងឲ្យវាយស្រាប់ឥឡូវមួយអាទិត្យអាខ្លះមួយអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យវាយទាំងពីរនឹងក្នុងសៅរ៍អាទិត្យក៏មាននៅតែដើរដំណើរការទៅកើតសួរតែប្រសិទ្ធភាពមានផលមានផ្លែមានផ្កាមកពីណាអញ្ចឹងចាំបាច់จะសួរឲ្យបើយើងឃើញលទ្ធផលហើយខ្ញុំអត់សួរអត់សភាអីទាំងអស់អ្វីដែលខ្ញុំដឹងខ្ញុំយកមករក្សាទុកភ័ស្តុតាងដែលមានខ្ញុំរក្សាទុកអាប៉ុណ្្នឹងទៅបានអ្វីដែលខ្ញុំអាចចេញផ្សាយព័ត៌មានបានខ្ញុំផ្សាយតែប៉ុណ្្នឹងឯងណាខ្ញុំអត់បាច់ត្រូវការទៅសម្ភាសអ្នកណាអ្នកណីអីបុគ្គលល្បីមិនល្បីមេធំមេទូចណាមិនបាច់ទេណាមិនបាច់ទេខ្ញុំគ្រាន់តែអាណិតអាណិតកំណើតកើតជាតាំងពីវេទនាលំបាកតាំងពីពលករនៅស្រុកថៃមួយប្រពន្ធដើមវេទនាតស៊ូប៉ុណ្ណារហូតមកល្បីកសាងគេឈ្មោះខ្ញុំប្រាប់រឿងដែលពិបាកជាងគេក្នុងមួយឆាកជីវិតរបស់មនុស្សមិនពិបាកក្នុងការរកទ្រព្យសម្បត្តិមិនពិបាករកចំណីអាហារហូបចុកមិនពិបាកក្នុងការធ្វើបុណ្យធ្វើទានទេរឿងដែលពិបាកជាងគេបំផុតគឺរឿងដែលកសាងគេឈ្មោះដោយខ្ញុំតរំតែគេស្គាល់ hero ម្ដងថ្ងៃនេះខ្ញុំប្រើពេលប្រហែលឆ្នាំបងប្អូនណាមិនមែនប្រើពេលវេលាតិចតួចទេតាំងពីឆ្នាំ2002ដែលខ្ញុំប្រឡង DJ ជាប់ប្រឹងប្រែងតស៊ូស៊ីអត់ស៊ីឃ្លានដេកផ្ញើប្រាននៅវត្តលោកដើរទៅធ្វើការត្រុកត្រុកដល់ម៉ោងចេញមកវិញរត់ពីទូទូអប្សរាមកទួលតពូងមករកកន្លែងដេករកបាយហូបមកឲ្យតន់លោកដើម្បីមានអីហូបនេះវាកើតចេញពីការតស៊ូមិនមែនកើតមកគេស្គាល់ hero ភ្លាមទេណាត្រូវចាំឲ្យច្បាស់ត្រូវស្គាល់ខ្លួនឯងឲ្យច្បាស់មិនមែនមានឡានជិះទំនើបមិនមែនមានផ្ទះល្អនៅមិនមែនមានរបស់ល្អប្រើដោយសារបាល់ផ្ទះដោយសារប៊ូលដោយសារការជួបវេបទេគឺកើតចេញអំពីកម្លាំងញើសឈាមសាច់ស្រស់ឈាមស្រស់ប្រកួតប្ដូរប្រាជ្ញនៅលើសង្វៀនណាត្រូវចាំគុនខ្មែរឥឡូវគេល្អូយម្នាក់ម្នាក់គេថាលេងចង់មើលលេងចង់មើលបងប្អូនចូលទៅអាន comment ខ្ញុំទៅរាល់ការដែលខ្ញុំផុសមិនចាំទៅមើលអីណាច្រើនដល់គេអ្នកល្បី admin គេមាន follower រាប់រយ K មើលតែអាកូន page របស់ខ្ញុំទូទេមើលតែ comment ទៅដឹងគេលេងចង់មើលហើយវាចាប់ដើមសាបហើយវាអាចវិលត្រឡប់ទៅកាន់ ភាពដើមរបស់វាវិញគេហៅថាវត្តដាក់គឺជាការវិលចុះវិលឡើងវាអត់ទៀងទាត់ទេអនត្តាណាអញ្ចឹងហើយបានជាខ្ញុំពេលខ្លះយើងនិយាយយើងនិយាយយើងការពារខ្លាចខូចអនាគតយើងនិយាយពាក្យត្រង់ត្រង់ស្ដាប់យើងអត់បានទេលើកគ្នាមកជេរយើងស្ដីឲ្យយើងថាឲ្យយើងស្អីយើងនឹងចំណែនខ្ញុំតែចំណែនស្អីគេធឿនធារាធឿនអីហ្នឹងជិះឡាននៅថោកជាងខ្ញុំម្ល៉េះហ្នឹងបាត់តែខ្ញុំជពាក់ធនាគាររាប់សិបម៉ឺនរាប់សែនដុល្លារក៏ដោយណាប៉ុន្តែខ្ញុំនៅមានឡានទំនើបជិះតម្លៃរាប់ម៉ឺនដុល្លារដែរតាផ្ទះខ្ញុំនៅរាប់សិបម៉ឺនដុល្លារដែរតាមុខរបរខ្ញុំក៏នៅតនាការគ្រាន់តែវាបងខាតដោយសារបញ្ហាបងប្អូនណាក៏ដឹងដែរវិបត្តិសេដ្ឋកិច្ចជាសកលអ្នកណាក៏ជួបដែរខ្ញុំជួបវិបត្តិប៉ុណ្ណឹងអ្នកធំជាងហ្នឹងគេអ្នករស់ស៊ីច្រើនជាងខ្ញុំជួបជាងខ្ញុំអ្នកខ្លះស្ទើរតែចងកសម្រាប់ខ្លួនផងតែសួរតើឲ្យខ្ញុំរត់ចោលសមរភូមិខ្ញុំគិចវេះពីការប្រេះអត់ទេត្រូវប្រឈមមុខដោះស្រាយអញ្ចឹងហើយបានជាខ្ញុំស្ដាយស្ដាយបងអូនហើយដូចបងប្អូនមួយចំនួនហ្នឹងចឹងតែផ្សាយលបែងផ្សាយអីហ្នឹងចឹងដាស់តឿនក្រៅរំលឹកថាបងអូនហើយល្មមហើយមានបានហើយមានលុយមានកាក់មានហូបមានចុកមានរបស់របរប្រើពីមុនបងអូនអត់ដែរមានរបស់របស់ទាំងអស់ហ្នឹងទេណាអត់ដែរមានទេឥឡូវបងអូនមានសពយ៉ាងហើយណាអញ្ចឹងត្រូវគិតអំពីប្រភពនៃទ្រព្យសម្បត្តិប្រភពនៃកេរ្តិ៍ឈ្មោះដែលបងអូនបានមកដល់សប្តាហ៍ថ្ងៃនេះតើវាកើតចេញដោយសារអីកើតចេញដោយសារបាតេកើតចេញដោយសារប៊ូលកើតចេញដោយសារការថតវីដេអូខ្លីៗជាមួយពួក MMO កើតចេញដោយសារការជួបពេទ្យឬក៏កើតចេញដោយសារការបដាល់អញ្ចឹងត្រូវសួរខ្លួនឯងបើដឹងតែខ្លួនឯងកើតចេញពីអីត្រូវរក្សាប្រភពហ្នឹងណាត្រូវរក្សាប្រភពហ្នឹងខ្ញុំនិយាយអាចនឹងពិបាកស្ដាប់ពេលខ្លះប៉ុន្តែន័យនឹងបេះដូងរបស់ខ្ញុំខ្ញុំអត់ដែលចងគំនុំគុំគួនជាមួយនឹងអ្នកណាម្នាក់នៅក្នុងបណ្ដាញសង្គមនេះទេណាខ្ញុំមានតែយកខ្លួនខ្ញុំទៅដោះស្រាយរឿងចំនួនគេយករឿងមកដាក់ខ្លួនដូចជារឿងជំនាន់អឺមនរដ្ឋាអញ្ចឹងអ្នកណាហ៊ានធ្វើមកប្រទេសមកស្រុកខ្មែរមនុស្សជាង10លាននេះអ្នកណាហ៊ានលូកដៃតវ៉ាមួយគ្រួសារហ្នឹងមើលខ្ញុំសួរដូចឆោតជំនាន់ហ្នឹងអ្នកណាហ៊ានគ្មានអ្នកណាហ៊ានគ្មានអ្នកណាឈឺឆ្អាលទេណាទុកឲ្យមនរដ្ឋាភិការដល់រងថ្ងៃខូចអនាគតដល់ថ្ងៃនេះដោយសារមួយគ្រួសារហ្នឹងណាខ្ញុំនិយាយយ៉ាងខ្ញុំអត់ចង់ត្រឡប់ក្រោយមកដល់បច្ចុប្បន្នបងប្អូនមើលលទ្ធផលអាក្រក់មើលប៉ុណ្ណាប្រហែលប្រកួតចុងក្រោយនេះប្រហែលគូនេះហើយសិតតែខ្ញុំបិទមាត់ខ្ញុំខំខ្ញុំនឹកឃើញថាអើយវាដូចជាហួសហេតុពេកហើយយើងនិយាយអត់មានអីថ្មីគឺដដែលសកម្មភាពដែលកើតគឺដដែលណាលទ្ធផលបំភ្លៃគេបន្លំភ្នែកគេប្លន់ខ្សែក្រវ៉ាត់គេប្លន់លទ្ធផលគេណាច្រើនណាស់ហើយបើកុំគេប៉ះចេញមកខំគេទាំងវងដូចឆ្កែអញ្ចឹងខ្ញុំសុំអត់ចេញឈ្មោះទេបងប្អូនដែលតាមដានសាច់រឿងស្គាល់ក៏ស្គាល់មិនស្គាល់ក៏អត់ខ្ញុំប្រាប់អ្វីដែលខ្ញុំធ្វើខ្ញុំអត់ដែលបានប្រយោជន៍ណាអ្វីដែលខ្ញុំធ្វើខ្ញុំអត់ដែលបានប្រយោជន៍មកពីគុណខ្មែរទេមានតែខ្ញុំចំណាយលទ្ធភាពមានប៉ុណ្ណាហើយគេសួរថាអញ្ចឹងប្រឹងទៅណាប្រើអត់ទេមិនបាញ់ណាប្រើទេក្តីស្រឡាញ់ពីធម្មជាតិរបស់ខ្ញុំម្ដាយឪពុករបស់ខ្ញុំគាត់ផ្ដល់ស្រែនមកខ្ញុំឲ្យឲ្យខ្ញុំធ្វើជាមនុស្សរៀនរស់ក្នុងសង្គមចេះជួយយកអាសាគេចេះចែករំលែកក្តីស្រឡាញ់ឲ្យគ្នាចេះជួយយកអាសាគ្នានេះគឺជាស្រែនឪពុកម្ដាយខ្ញុំផ្ដល់ពីធម្មជាតិអត់មានអ្នកណាមកប្រើខ្ញុំទេលំបាកប៉ុណ្ណាក៏ដោយគេគេសួរខ្ញុំថាអឺចុះឲ្យបើអួតបើថាលឺសូរតែពិបាកម្លឹងហ្នឹងមិនក៏ប្រឹងឲ្យប្រឹងមែនបេះដូងការស្រឡាញ់ឆន្ទៈធម្មជាតិស្រែនឪពុកម្ដាយខ្ញុំផ្ដល់ឲ្យខ្ញុំឲ្យខ្ញុំជាមនុស្សបែបហ្នឹងអញ្ចឹងខ្ញុំខំខ្លះស្រែកខ្លះសប្បាយខ្លះពិបាកខ្លះទៅមានអីពិបាកវាមានចម្លៃហើយដូចគ្រូគ្រូក្លឹបក្លឹបដែលខ្ញុំចោះជួយតាមក្លឹបរាល់ថ្ងៃហ្នឹងស្អែកខ្ញុំទៅ2ខែទៀតហើយនេះណាស្អែកខ្ញុំចុះទៅ2ខែដឹកគ្រឿងដឹកសម្ភារៈសពយ៉ាងសហុយស្ដាហូបចុកចំណាយចាយវាបើកខ្លួនឯងទៀតសួរគេយើងប្រាប់គេថាអូចុះឲ្យប្រឹងប្រឹងមិនបានអីមកវិញអត់បានអីទេបាននៅអ្វីដែលខ្ញុំចង់បានគឺសេចក្តីល្អរបស់ខ្ញុំដែលខ្ញុំចង់ធ្វើអាហ្នឹងគឺបានបានប៉ុណ្ណឹងខ្ញុំអ្វីដែលខ្ញុំទទួលបានគឺបានប៉ុណ្ណឹងបាននៅសេចក្តីល្អណាអញ្ចឹងអ្វីដែលខ្ញុំធ្វើធ្វើតាមអ្វីដែលខ្ញុំស្រឡាញ់ដោយពួកគាត់គ្រូគ្រូតាមក្លឹបគាត់អត់គាត់ពិបាកបងប្អូនចុះតែផ្ទាល់ខ្ញុំឥឡូវស្អែកអ្នកណាខ្លះទៅទៅជាមួយខ្ញុំខ្ញុំមានឡានឲ្យជិះខ្ញុំអ្នកបើកផ្ទាល់ដៃស្បៀងជំនួយគ្រឿងឧបភោគបរិភោគមាននៅក្នុងគូឡានដឹកយកឲ្យគាត់អ្នកណាទៅនេះបើមានអីជិះខ្លួនឯងជិះតាមខ្ញុំទៅក៏បានហើយតែមើលជាក់ស្ដែងទាំងអស់គ្នាថាតើក្លឹបតូចតូចការលំបាកណាមានស្អីខ្លះដែលពួកគាត់រ៉ាប់រងក្នុងនាមគាត់ជាគ្រូហើយដល់ពេលគាត់ផុសគាត់អីចឹងទៅតាំងមានអ្នកខ្លះថាអូចាំបើបើពិបាកម៉ងម៉ងខំប្រឹងបើកម៉េះអាណាគេប្រើអ្នកឯងបាននឹងកំពុងតែភ្លេចហើយមុននឹងការចេញអាធំទៅជាដបងមួយប៉ុណ្ណានៃក្បីវត្តអត់ដួលវាការចេញពីទឹកមាត់ការាទូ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 ក្លឹបដូចគ្នាសហព័ន្ធដូចគ្នាមិនមែនសហព័ន្ធកើតជាង20ឆ្នាំនេះដោយសារតែក្លឹបធំធំហ្នឹងទេគឺវាប្រមូលផ្ដុំគ្នាដោយសារពួកអាទូទូចកុំភ្លេចណាគឺកើតឡើងដោយសារពួកអាទូទូចតម្រាំតែកើតចេញជាសហព័ន្ធកីឡាបដាគុណខ្មែរម្ដងរាល់ថ្ងៃនេះពួកអាទូចទូចអាវេទនាវាតស៊ូនេះមិនមែនអា3 4ក្លឹបដែលទៅស្គាល់រាល់ថ្ងៃនេះទេខ្ញុំប្រាប់បងប្អូនឲ្យច្បាស់សូមជម្រាបកុំភ្លេចអ្វីដែលជាការខិតខំប្រឹងប្រែងរបស់គ្នាអ្នកតូចតាចណាខ្លួនប្រានយើងរស់បានសប្តាហ៍ថ្ងៃនេះប្រមូលផ្ដុំទៅដល់អីខ្លះណាកោសិកាប្រមាណដែលវាកើតងាប់កើតងាប់វិលជុំរាល់ថ្ងៃក្នុងខ្លួនយើងនេះណាអញ្ចឹងក្លឹបទូចទូចគឺជាកោសិកាវាជាធាតុផ្សំណាមិនមែន4ក្លឹបហ្នឹងតាំងពី20ឆ្នាំមុនទេបងប្អូនត្រូវចាំបងប្អូនស្គាល់ក្លឹបណាខ្លះតាំងពីឆ្នាំ2000ជាងមកដល់2025នេះអញ្ចឹងសួរថាទាំងអស់ហ្នឹងបើកើតទៅជាក្លឹបកើតទៅជាសហព័ន្ធបដាគុណខ្មែរមួយបានដោយសារប៉ុន្មាន5 6ក្លឹបហ្នឹងមិនមែនទេរាប់សិបក្លឹបណាកោសិកាទូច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 អត់អត់វេទនាគាត់ហ្នឹងដែលបងប្អូនខ្លះបាននិយាយបំបាក់ទឹកចិត្តគាត់ចោះបើឯងអត់ឯងក្រទេឯងប្រឹងបើកម៉េះឯងប្រឹងធ្វើអីអាណាគេប្រើអត់មានណាប្រើគាត់ទេការស្រឡាញ់របស់គាត់ឆន្ទៈរបស់គាត់អ្នកខ្លះលំបាកក៏គាត់ស្រែកខ្លះទៅអ្នកខ្លះក៏មិនស្រែកទេដោយសារអីវាជាការស្រឡាញ់របស់គាត់តែគាត់សុំឲ្យយើងមានការចូលរួមលើកទឹកចិត្ត បើយើងមិនបានជួយចោកជួយចៅមិនបានទៅជួយជ្រោមជ្រែងគ្រប់គ្រងឧបត្ថម្ភស្អីដល់គាត់ទេកុំបាច់ប្រើពាក្យហ្នឹងប្រើពាក្យឡើងសិតតាហើយចាំបើប្រឹងហ្នឹងបើប្រវាក់ហ្មងប្រឹងមែនអាណាគេប្រើហើយតែបានស្អីណែហ្នឹងហើយគឺជាសម្ដីបំបាក់ទឹកចិត្តពួកគាត់បងប្អូនតែមើលណាបងប្អូនដើរមើលផ្ទាល់ដល់ខ្ញុំថាខ្ញុំពិបាករៀបរាប់នេះខ្ញុំមានលទ្ធភាពតែប៉ុណ្ណឹង4 10ក្លឹបដែលខ្ញុំជួយប្រចាំខែរយៈពេល10ខែមកដល់ពេលនេះមិនមែនជារឿងលេងសើចទេបងប្អូនបងប្អូនសាកសួរមើលក្រុមគ្រួសារបងប្អូនមួយសមាជិក4 5នាក់មួយគ្រួសារក៏ត្រូវចំណាយកមួយបីមួយខែដែរចោះទឹកភ្លើងចោះការហូបចុកចំណីចំណុកផ្សេងផ្សេងស្រួយសារាចាយវាត្រូវធ្វើម៉េចគឺពឹងលើប្រភពចំណូលហើយដូចគ្រូខ្លះអ្នកខ្លះរត់ម៉ូតូឌុបពីមុនគាត់អាណិតកីឡាករតែគាត់ស្រឡាញ់គាត់មិនចង់ឲ្យបាត់បង់គាត់ចង់ចូលរួមថែរក្សាចុះគាត់លះបង់ទៅធ្វើសំណងរត់ម៉ូតូឌុបបានលុយមកទិញម្ហូបទិញអីក៏ទៅចែកកូនសិស្សហូបចុកឲ្យនាំគ្នាហាត់បើបានវាយទៅជាសំណាងល្អបើមិនបានវាយទៅអត់អីហូបណានេះបងប្អូនត្រូវសម្លឹងឲ្យវែងឆ្ងាយត្រូវមើលអាល្អិតឲ្យអាកតិចកទីអស់នេះមិនមែនតែមើលតែពួកអាធំធំអស់ហ្នឹងទេរដ្ឋមន្ត្រីកើតឡើងនាយករដ្ឋមន្ត្រីកើតបានព្រឹទ្ធសភារដ្ឋសភាកើតចេញដោយស្អីប្រជាពលរដ្ឋឯកឧត្តមលោកជំទាវអស់ហ្នឹងកើតបានដោយស្អីមានប្រជាពលរដ្ឋអត់ប្រជាពលរដ្ឋប្រទេសមួយអត់ប្រជាពលរដ្ឋទៅមានឯកឧត្តមរដ្ឋមន្ត្រីណាធ្វើការធ្វើអីណាវាសុទ្ធតែជាកោសិកាដែលយើងមិនអាចមើលរំលងបានហើយអ្វីដែលយើងព្រួយបារម្ភអ្វីដែលយើងគិតគូរគឺយើងព្រួយបារម្ភខ្លាចខូចអាធនធានហ្នឹងខ្លាចវាបាត់បង់ពីព្រោះតរំតែផលិតបានមួយមួយវាមិនមែនជារឿងងាយស្រួលទេបងប្អូនឥឡូវដូចចឹងធនធារាកាឡូធ្ងន់ងាយឯណែបងប្អូនដើរមើលតាមក្លឹបពួកកាឡូធំធំណៃមហាត់តែខ្ញុំដើរសួរគ្រូអស់ហើយខ្ញុំសួរថាចុះហេតុអីក៏យើងមិនព្រមទទួលរកកូនសិស្សឬក៏អ្នកមហាត់ហ្នឹងអាបានអាកាឡូធំធំយកមហាត់ដើម្បីកុំឲ្យកាឡូធំធំមានតិចពេកគាត់ថាមានដល់មហាត់តែហាត់បានតែបន្តិចទៅអឺរត់ចោលសមរភូមិបាត់អូលីភាសុខសប្បាយលីភាណាមិនមែនរឿងងាយស្រួលទេណាមិនមែនរឿងងាយស្រួលផលិតបានផលិតបានទេមួយក្លឹបមួយក្លឹបសល់សិស្សដល់ថ្ងៃនេះមានចូលប្រហែលមានចេញប្រហែលមួយឆ្នាំមួយឆ្នាំខ្ញុំទៅដើរខ្លះខ្លះសល់តែស្បែកជើងខ្ញុំសួរគ្រូចំលោកគ្រូស្បែកជើងច្រើនមែនទៅចោលអស់ហើយបងអើយអាខ្លះតែស្បែកជើងអត់យកផងហ៎មិនចឹងមកចឹងស្រឡាញ់ណាសុំហាត់តស៊ូសុំឲ្យសុំទៀតម៉ែឪជូនមកស្រាប់ដល់តែហាត់បានតែបន្តិចអូយមកទៅទៅរួចរត់ទៅបាត់ចោលអាស្បែកជើងនឹងបាត់ទៀតអានេះគឺជារឿងដែលយើងត្រូវគិតយើងត្រូវផលិតបន្ថែមនៅធនធានមិនមែនយើងនាំគ្នាទៅដើមហើយចែកគ្នាទេហើយដល់ឥឡូវនឹងចង្ករណីហ្នឹងយើងបារម្ភយើងគិតពេលខ្លះយើងនិយាយសម្ដីត្រង់ពេលខ្លះនិយាយទៅគេទទួលយកបានមនុស្សគេចូលចិត្តឲ្យលួងលោមផ្អែមល្ហែមបានគេគិតថាយើងនឹងជាមនុស្សល្អប៉ុន្តែសម្រាប់ខ្ញុំរឿងល្អមិនមែនស្ថិតនៅលើពាក្យសម្ដីឲ្យនិយាយល្អបានកំណត់ថាមនុស្សល្អទេមិនមែនមនុស្សពាក់អាវខ្មៅសិតតែចិត្តខ្មៅទេហើយក៏មិនមែនមនុស្សពាក់អាវសសិតតែចិត្តល្អដែរអ្វីអ្វីវាស្ថិតនៅក្នុងបេះដូងខួរក្បាលចន្ទៈមនសិការគឺជាគោលនៃជីវិតរបស់មនុស្សណាវាមិនមែនស្ថិតនៅលើសម្បកខាងក្រៅមិនមែនស្ថិតនៅលើពណ៌ខោអាវទេដូចពីមុនប្រកាន់អូទៅប៉ុនអីចឹងពាក់អាវសទៅប៉ុនចឹងណាហោដូមកយើងទៅការកម្មវិធីការពីមុនគេប្រកាន់ឥឡូវគឺគេលេងសូវប្រកាន់ហើយអូមកយើងពាក់អាវខ្មៅទៅចូលការចឹងគេប្រកាន់គេមើលលើមើលក្រោមថាមកស៊ីកាពាក់អាវខ្មៅទៅមើលទៅដូចកាន់ទុកទៅប៉ុនខ្មោចណែវាទៅចឹងអាហ្នឹងគឺអ្វីដែលយើងត្រូវគិតយកអាណាដែលមានប្រយោជន៍យកមកធ្វើហើយដល់ឥឡូវចឹងជំនាន់ពូណាងខ្ញុំនិយាយពួកអាដៃថ្មីពួកអាដៃចាស់ណាគេមកអើយអឹមអឹមអូគេដៃថ្មីដៃចាស់គេតោងមកបញ្ញបញ្យងមានខ្លះតោងវមានខ្លះតោងសាច់កាបឡើងមកជេរយើងថាយើងទៅគេស្គាល់មកប៉ាយើងទៅចុងក្រោយបាត់អាលាយរត់តែរូបរត់ឃើញទៅហើយយើងនៅតែជាយើងនៅតែនិយាយបានទៀតហើយបើគិតថាខ្ញុំនិយាយប៉ុណ្ណឹងខុសមានផុសតាងច្បាប់ណារកឃើញថាខ្ញុំអាចជាប់ទោសទណ្ឌប្តឹងដាក់មេធាវីប្តឹងដាក់ពាក្យប្តឹងក៏ហៅខ្ញុំទៅណាយកទៅធ្វើមិនប្តឹងទោសទណ្ឌតាមនីតិវិធីច្បាប់ហ្នឹងទៅខ្ញុំអត់បានរត់គេចទៅណាទេណាឥឡូវឃើញទេពីររឿងធំធំបារម្ភគិតហើយបងប្អូនអត់ដឹងទេខ្ញុំជួបពួកគាត់ក្រៅពីមុនណាកាលមុនគាត់ល្បីជួបគាត់ទាំងអស់តារាល្បីស្រុកខ្មែរកីឡាករល្បីល្បីស្រុកខ្មែរតាំងពីអាខ្លះនៅកូនក្មេងដើរអាឡេឥឡូវមកវាយអត់លុយជីឡានត្រឡប់ទៅវិញមកឲ្យសហុយឲ្យបាយហូបមកឥឡូវវាធ្វើចរិតអឿកទឿអីណាពេលខ្លះវាយបាបងចុងក្រោយមានស្អីឥឡូវចាប់ដើមស្ងប់ស្ងាត់ចាប់ដើមសាបចឹងបានខ្ញុំប្រាប់ថារឿងដែលពេលដែលមនុស្សម្នាក់ដែលល្បីហើយគឺជាសំណាងពីអតីតជាតិដែលយើងបានសាងណាមិនងាយអ្នកណាធ្វើឲ្យខ្លួនឯងល្បីបានទេហើយក៏មិនមែនប្រើពេលវេលាខ្លីដើម្បីឲ្យខ្លួនឯងខ្លួនឯងល្បីបានដែរមានតែវិធីថោកទាបនាសម័យយុគសម័យបច្ចេកវិទ្យានេះទេដែលគេអាចធ្វើឲ្យខ្លួនខ្លួនល្បីល្បីទាំងថោកទាបល្បីធ្វើរឿងពាលីអាវ៉ាសែដើម្បីល្បីហ្នឹងវាល្បីដែរតែល្បីរបៀបថោកទាបតែបើល្បីរបៀបថ្លៃថ្លៃធ្នូបងប្អូនពិបាកណាស់ប៉ុនពិបាកធ្វើពិបាកសន្សំមិនងាយបានផលតែបើបាបឆាប់បានលឿនណា